សុខាយៈប្រែខ្ញុំព្រះករុណាសូមបូជាចំពោះនៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមានទាននិងធូបជាដើមនេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់អ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតាជាដើមផងដល់ខ្ញុំព្រះករុណាផងអស់កាលជាអង្វែងទៅហងពុទ្ធរតនៈបណាម នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈប្រែ រីកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញាយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយថ្វាយបង្គំម្ដងយោសនិសណោរៈបវរៈពុទ្ធិមូលេនមេរੰសសេនំមហតੰវិជ័យយោសម្ពុទ្ធិមេគាជាអនន្តញាណោលោកុនតមោតាំងបនិមាមិពុទ្ធាំប្រែព្រះសម្មាសម្ពុទ្ធអង្គឯណាទ្រង់គង់ចម្រើននៅព្រះអនាបាទិធម្មដ្ឋានលើរតនបាលង្គក្រមលោពោធិព្រឹងដ៏ប្រសើរបានចាញ់នៅរាមាធិរាជព្រមទាំងសេនាដ៏ច្រើនហើយទ្រង់ត្រាស់ដឹងនៅសម្មាសម្ពុទ្ធិញាណមានប្រាជ្ញារកទីបំផុតគ្មានត្រព្រះអង្គប្រសើរជាងសន្តាលោកខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធអង្គនោះដោយគោរពក្រាបថ្វាយបង្គំម្ដង យេចពុន្ធាអតីតាចយេចពុន្ធាអនាគតាបច្ចុប្បន្នាចយេពុទ្ធាអហង្វន្ទាមិសាបទាប្រែព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាស់ជាព្រះពុទ្ធនិព្វានកន្លងទៅហើយក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលនឹងបានត្រាស់ជាព្រះពុទ្ធក្នុងកាលខាងមុខក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាស់ជាព្រះពុទ្ធក្នុងផតកប្បនេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយនោះគ្រប់កាលទាំងពួងក្រាបថ្វាយបង្គំម្ដង ឥតិពិសោភគវីអរហង្គសម្មាសម្ពុទ្ធោវេជាចរណសម្បណ្ណោសុគតោលោកវិទូអនុត្តរោពុរិសធម្មរសារថិសត្ថាទីវមនុស្សសានំពុទ្ធោភគវីតិប្រែ ឥតិពិសោភគវាអរហង្គព្រះដ៏មានព្រះភិយអង្គនោះទ្រង់ព្រះនាមថាអរហង្គព្រោះព្រះអង្គឆ្ងាយចាងសឹកសត្រូវពលគឺកិលេសព្រមទាំងវាសនាគឺកាយប្រយោគនិងវិជ័យប្រយោគសម្មាសម្ពុទ្ធោទ្រង់ព្រះនាមថាសម្មាសម្ពុទ្ធោព្រោះព្រះអង្គត្រាស់ដឹងនៅញាយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយឥតប្រដៅព្រះអង្គឡើយវិជាចរណសម្បណ្ណោទ្រង់ព្រះនាមថាវិជាចរណសម្បណ្ណោព្រោះព្រះអង្គបរិបូរណ៍ដោយវិជា3និងវិជា8និងចរណ15សុគតោទ្រង់ព្រះនាមថាសុគតោព្រោះព្រះអង្គមានដំណើរល្អយាងទៅកាន់សុគរដ្ឋានគឺអមតមហានិព្វានលោកវិទូទ្រង់ព្រះនាមថាលោកវិទូព្រោះព្រះអង្គជ្រាបច្បាស់នៅត្រៃលោកអនុត្តរោព្រោះទ្រង់ព្រះនាមថាអនុត្តរោព្រោះព្រះអង្គប្រសើរដោយសីលាធិគុណរកបុគ្គលណាមួយស្មើគ្មានពុរិសធម្មរសារថីទ្រង់ព្រះនាមថាពុរិសធម្មរសារថីព្រោះព្រះអង្គជាអ្នកទូលមាននៅបរងដែលមានឧបនិស្ស័យគួរនឹងទូលមានបានសាថាទេវមនុស្សសានឹងទ្រង់ព្រះនាមថាសាថាទេវមនុស្សសានឹងព្រោះព្រះអង្គជាសាស្ត្រាចារ្យនៃទេវតានិងមនុស្សទាំងឡាយពុទ្ធោទ្រង់ព្រះនាមថាពុទ្ធោព្រោះព្រះអង្គត្រាំងដឹងនៅចតុរារិយសញ្ញហើយញ៉ាំងអ្នកដទៃឲ្យត្រាស់ដឹងផងភគវាទ្រង់ព្រះនាមថាភគវាព្រោះព្រះអង្គមានដំណើរទៅកាន់ត្រៃភូមិជាចោលហើយគឺថាព្រះអង្គមិនត្រឡប់កើតទៀតឡើយថ្វាយបង្គំម្ដង នតិមេសរណងអញ្ញងពុទ្ធោមេសរណងវរងអេតេនសញ្ចវៃជានហោតុមេជាយមង្គលៀងប្រែនតិមេសរណងអញ្ញងវត្ថុដតីជាទីពឹងទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយពុទ្ធោមេសរណងវរងមានតែព្រះពុទ្ធជាម្ចាស់ជាទីពឹងទីរលឹកដ៏ប្រសើររបស់ខ្ញុំព្រះករុណាអេតេនសញ្ចវៃចេនអ្នកអន្តមេជយមង្គលៀងសូមសិរីសួស្តីជយមង្គលចូលមានដល់ខ្ញុំព្រះករុណាដោយកិរិយាពោលនៅពាក្យសាចនេះថ្វាយបង្គំម្ដងអត្តមង្គេនវន្ទេហੰបាតពាំងសុងវរតមង្គពុទ្ធេយោខលិតោទោសោពុទ្ធោកមតុទាំងមមៀងប្រែអត្តមង្គេនវន្ទេហੰបាតពាំងសុងវរតមង្គខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅល្អងធូលីព្រះបាទនៃព្រះសម្មាសម្ពុទ្ធដ៏ប្រសើរខ្ពង់ខ្ពស់ដោយអវយវៈដ៏ឧត្តម គឺត្បូងពុទ្ធិយោខលិតោតោសោតោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះពុទ្ធជាម្ចាស់ពុទ្ធោខមតុទាំងមគ្គមសូមព្រះពុទ្ធជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណា រដ្ឋធម្មរតនធម្មរតនបនាមអដ្ឋង្គិការិយាអដ្ឋង្កាអដ្ឋង្គិការិយាកគិការិយបថោចនីនងមោខាបវេយយឧជូចមគោធម្មោអយ៉ាងសន្តិការោបណៃតោនិយានិកោតាំងបនិមាមិពុទ្ធាំអដ្ឋង្គិការិយរិយបថោចនីនងមោខាបវេយឧជូចមេមគោធម្មោអយ៉ាងសន្តិការោបណៃតោនិយានិកោតាំងបនិមាមិពុទ្ធមំប្រែព្រះសទ្ធំឯណាជាធម៌ប្រកបដោយអង្គ8ប្រការជាកន្លងដំណើរនៃព្រះអរិយបង្គលជាម្ចាស់ជាផ្លូវដ៏ត្រង់ក្នុងកិរិយាញ៉ាំងជនដែលប្រាថ្នានៅព្រះនិព្វានឲ្យចូលទៅកាន់ព្រះនិព្វានបានព្រះធម៌នេះជាធម៌ធ្វើឲ្យទៅជារងាប់បងនៅភ្លើងតងភ្លើងកិលេសជាធម៌ដ៏ឧត្តមជាគុណញ៉ាំងសិនឲ្យចេញចាកសង្សារទងខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសង្ឃនៅព្រះសម្មាសម្ពុទ្ធនោះដោយគោរពថ្វាយបង្គំម្ដងយេចធម្មាអតីតាចយេចធម្មាអនាគតាបច្ចុប្បន្នាចយេធម្មាអហង្វន្ទាមិសម្បទាប្រែព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធដែលនៅពៀនកន្លងទៅហើយក្តីព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងមានមកក្នុងកាលខាងមុខក្តីព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធទ្រង់ប្រដៅស្ថានទុក្ខទុកក្នុងការសំថ្ងៃនេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌ទាំងឡាយនោះគ្រប់កាលទាំងពួងថ្វាយបង្គំម្ដងស្វាគតោភគវតាធម្មោសន្តិន្តិកោអាកាលិកោអេបាសិកោអបនយិកោបាចតាំងវេទិតាពោវិញ្ញោហៃតេប្រែស្វាខាតោភគវតាធម្មោព្រះបរិយាតិធម៌គឺព្រះត្រៃបិដកជាធម៌គឺព្រះដ៏មានព្រះដ៏មានព្រះដ៏មានភាពត្រង់ត្រាំងសំដែងហើយដែលល្អធម្មោព្រះនបលោកតរធម៌មាន9ប្រការមគ្គ4ផល4និព្វាន1សន្តិន្តិកោជាធម៌គឺព្រះអរិយបង្គលទាំងពួងដឹងពិនឃើញពិនដោយ បច្ចវេខណញ្ញាណគឺថានឹងបានដឹងដោយស្ដាំដោយជាបុគ្គលដទៃនោះនោះក៏ទេគឺឃើញច្បាស់ដោយខ្លួនឯងអាកាលិកោជាធម៌ឲ្យនៅផលមិនរងចាំការគឺថាកាលបើព្រះអរិយមគ្គកើតឡើងហើយព្រះអរិយផលក៏កើតក្នុងលំដាប់គ្នា មិនបានយឺតយូរឡើយអេបាសិកោជាធម៌គួរដល់អេបាសវិធីគឺថាបើព្រះអរិយបង្គោលដែលបានសម្រេចមគ្គផលហើយក៏គួរនឹងហៅបុគ្គលដទៃឲ្យចូលមកមើលបានអោបណ្ណយិកោជាធម៌គឺព្រះអរិយបុគ្គលក៏បីបង្អោនចូលមកទងក្នុងខ្លួនដោយអំណាចនៃភាវនាបច្ចតាំងវេទិតាពោវេញោហិជាធម៌គួរអ្នកប្រាជ្ញទាំងឡាយមានអបនិកញ្ញូបុគ្គលជាដើមក៏បីដឹងក៏បីឃើញច្បាស់ក្នុងចិត្តនៃខ្លួនក្រាបថ្វាយបង្គំម្ដង នតិមេសរណងអញ្ញងធម្មោមេសរណងវរងអេតេនសច្ចវេចេនហន្តុមេជាយមង្គលងប្រែនតិមេសរណងអញ្ញងវត្ថុដតីជាទីពឹងទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយធម្មោមេសរណងវរងមានតែព្រះធម៌ជាម្ចាស់ជាទីពឹងទីរលឹកដ៏ប្រសើររបស់ខ្ញុំព្រះករុណាអេតេនសញ្ចវេចេនហន្តុមេជាយមង្គលងសូមសិរីសួស្តីជ័យមង្គលចូលមានដល់ខ្ញុំព្រះករុណាដោយកិរិយាពោលនៅពាក្យសាចនេះក្រាបថ្វាយបង្គំម្ដងអត្តមង្គេនវន្ទេហង្ធម្មេចតុវិធាងវរងធម្មេយោខលិតោទោសោធម្មោខមតុតាំងមមៀងប្រែអត្តមង្គេនវន្ទេហង្ធម្មេចតុវិធាងវរងខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះធម៌ដ៏ប្រសើរមានពីរប្រការគឺព្រះបរិយត្តិធម៌និងព្រះអរិយព្រះនបលោកតរធម៌ដោយអវយវៈដ៏ឧត្តមគឺត្បូងធម្មេយោខលិតោទោសោទោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះធម៌ជាម្ចាស់ធម្មោខមតុទាំងមមៀងសូមព្រះធម៌ជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាក្រាបថ្វាយបង្គំម្ដងសង្ឃរតនបណាមសង្ឃោវិសុទ្ធោវរត្យាខេណាយោសន្តន្តិយោសាពមលាបហៃណោគុណេនេកេសមាធិបតោអនាសវោតាំងបនិមាមីសង្ខាងប្រែព្រះអរិយសង្ឃឯណាដ៏បរិសុទ្ធវិសេសជាតេខេណយបង្គោលដ៏ប្រសើរមានឥន្ទ្រីរងាប់ហើយមានមន្ទិលគឺរាគាតិកិលេសទាំងពួងបន្សិនបងហើយជាព្រះសង្ឃដល់ហើយនៅកិរិយាសម្រេចដោយគុណទាំងឡាយដ៏ច្រើនជាព្រះសង្ឃមានអាសវធម៌មិនមាន គឺថាជាព្រះខៃណាស្របខ្ញុំព្រះករណាសូមក្រាបថ្វាយបង្គំនៅព្រះអរិយសង្ឃនោះដោយគោរពក្រាបថ្វាយបង្គំម្ដងយេចសង្ឃាអតីតាចយេចសង្ឃាអនាគតាបច្ចុប្បន្នាចយេសង្ឃាអហង្វន្ទាមិសាបទាប្រែព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមគ្គនិងផលកន្លងទៅហើយក្តីព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃនឹងបានសម្រេចមគ្គនិងផលក្នុងកាលខាងមុខក្តីព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមគ្គនិងផលក្នុងកាលជាបច្ចុប្បន្ននេះក្តីខ្ញុំព្រះករណាសូមក្រាបថ្វាយបង្គំនៅព្រះសង្ឃទាំងឡាយនោះគ្រប់កាលទាំងពួងក្រាបថ្វាយបង្គំម្ដងសុបតិបណ្ណោភគវតោសាវកសង្ឃោអុជុបតិបណ្ណោភគវតោសាវកសង្ឃោញយបតិបណ្ណោភគវតោសាវកសង្ឃោសាមីจิបតិបណ្ណោភគវតោសាវកសង្ឃោយតិទាំងចតារិបរិសយុគានិអត្ថបរិសបោកលាអេសភគវតោសាវកសង្ឃោអានយោតានយោទាំងខេនយោអញ្ជលិករណយោអនុត្តរងបញ្ញខេតាំងលោកាសាតិប្រែសុបតិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិយលោប្រណិប័តហើយដោយប្រពៃចំពោះព្រះដោយប្រពៃគឺព្រះដោយប្រពៃគឺប្រណិប័តតាមកន្លងព្រះនាមបលោកតរធម៌អុជុបតិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិយលោកប្រណិប័តដោយត្រង់គឺប្រណិប័តគួរដល់ប្រណិប័តជាមេចំបតមេចំបដិបទាសញ្ញាយបតិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិយលោកប្រណិប័តដើម្បីត្រាស់ដឹងនឹងដើម្បីត្រាស់ដឹងនៅព្រះនិព្វានជាឋានសែមផុតចាតងទាំងពួងសាមីជាបតិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិយលោកប្រណិប័តដ៏សមគួរដល់សាមីជាកម្មគឺប្រណិប័តគួរដល់សិលសមាធិបញ្ញាយតិទាំងចតារិបរិសយុគាព្រះសង្ឃឯណាដែលព្រះសង្ឃឯណាបើរាប់រៀងជាបុរសទាំងឡាយមាន4គូគឺព្រះសង្ឃដែលបានសម្រេចនៅសោតាបដិមគ្គនិងសោតាបដិផលជាគូមួយអសកតិគានិមគ្គនិងសកតិគានិផលជាគូមួយអនាគានិមគ្គនិងអនាគានិផលជាគូមួយអរិយអ រហតមេអរហតមេនិងអរហត្តផលជាគូមួយអត្ថបរិសបោកលាបារបរៀងជាបរបបុគ្គលមាន8គឺព្រះសង្ឃដែលបានសម្រេចនៅសោតាបនិមៈសោតាបនិមៈមួយសោតាបតិផលមួយសកតិគានិមៈមួយសកតិគានិផលមួយអនាគានិមៈមួយអនាគានិផលមួយអរហន្តមៈមួយអរហន្តផលមួយអេសភគវតោសាវកសង្ឃោព្រះសង្ឃទាំងនោះជាសង្ឃសាវកនៃព្រះដ៏មានព្រះភិអាហនយោលោកគួរទទួលនៅបានៅចតុបច្ច័យដែលបុគ្គលឧទ្ទិសចំពោះអ្នកមានសិលហើយនាំមកអំពីចម្ងាយបង្អោនចូលមកបូជាបាណៃយោលោកគួរទទួលនៅអាកន្តកទានគឺទានដែលសត្វទួលនៅបច្ច័យដែលបុគ្គលឧទ្ទិសចំពោះអ្នកមានសិលហើយនាំមកពីអំពីចម្ងាយបង្អោនចូលមកបូជាបាណៃយោលោកគួរទទួលនៅអាកន្តកទានគឺទានដែលបុគ្គលតតែងដើម្បីញាតិនិងមិត្តដែលមកអំពីទិសផ្សេងផ្សេងហើយបង្អោនចូលមកបូជាទាំងខណៃយោលោកគួរទទួលនៅទានដែលបុគ្គលជឿនៅកម្មនិងផលនៃកម្មហើយបូជាអញ្ជលីករណីយោលោកគួរលោកគួរដល់អញ្ជលីកម្មដែលសត្វស្វលោកក៏បីធ្វើអនុត្តរੰបញ្ញខេតាំងលោកាសៈលោកជាបញ្ញខេតគឺជាទីដោះឡើងនៃពូជគឺបុណ្យនៃសត្វស្វលោករកខេតដតីក្រៃលែងជាងគ្មាន។